ទស្សនិកជនជាទីមេត្រីបើតាមការបញ្ជាក់របស់អ្នកនាំពាក្យក្រសួងព័ត៌មានបានបញ្ជាក់ប្រាប់បណ្ដាញព័ត៌មាន Fresh News ឲ្យដឹងថា account Facebook ឈ្មោះព័ត៌មានពិតពីកម្ពុជាត្រូវបានក្រុមហ៊ុន Facebook សម្រេចបិទចោលតាមសំណើរបស់ក្រសួងព័ត៌មានក្រោយពីបំភ្លៃការពិតជាបន្តបន្ទាប់អំពីជំងឺឆ្លងកូវីដ-19ថ្មីឬ COVID-19 ពីប្រទេសកម្ពុជាគណនី Facebook មួយដែលមានឈ្មោះថាព័ត៌មានពិតពីកម្ពុជាត្រូវបានក្រុមហ៊ុន Facebook សម្រេចបិទចោលតាមសំណើរបស់ក្រសួងព័ត៌មានក្រោយបង្ហោះបំភ្លៃការពិតជាបន្តបន្ទាប់អំពីជំងឺផ្លូវដង្ហើមកូវីដ-19ថ្មីឬ COVID-19 នៅប្រទេសកម្ពុជានេះបើតាមការបញ្ជាក់របស់លោកមាសសុផាន់អ្នកនាំពាក្យក្រសួងព័ត៌មានបញ្ជាក់ប្រាប់បណ្ដាញព័ត៌មាន Fresh News លោកមាសសុផាន់បានឲ្យដឹងថាក្រសួងព័ត៌មានកម្ពុជាបានដាក់សំណើទៅកាន់ក្រុមហ៊ុន Facebook កាលពីថ្ងៃទី17ខែកុម្ភៈឆ្នាំ2020ដើម្បីឲ្យបិទFacebook ខាងលើដោយសារតែបង្កឲ្យមានការភ័ន្តច្រឡំដល់សាធារណជនអំពីការរីករាលដាលនៃវីរុស COVID-19 ហើយនៅថ្ងៃទី19ខែកុម្ភៈឆ្នាំ2020ក្រុមហ៊ុន Facebook បានឆ្លើយមកកាន់ក្រសួងព័ត៌មានថាខ្លួនបានសម្រេចបិទគណនី Facebook ខាងលើតែម្ដងបើតាមអ្នកនាំពាក្យក្រសួងព័ត៌មានពាក់ព័ន្ធនឹងការបង្ហោះព័ត៌មានខ្លែងបន្លំអំពីជំងឺកូវីដ-19ថ្មីតាមបណ្ដាញសង្គមនេះក្រសួងព័ត៌មានក៏បានស្នើឲ្យក្រុមហ៊ុន Facebook បិទគណនីមួយចំនួនទៀតផងដែរហើយក្រុមហ៊ុនក៏នឹងពិនិត្យមើលតើការផ្សព្វផ្សាយដោយបណ្ដាញសង្គមទាំងនោះខុសនឹងគោលការណ៍របស់ក្រុមហ៊ុនឬយ៉ាងណាហើយបើពិនិត្យឃើញថាវាត្រូវបានបង្កើតឡើងដើម្បីផ្សព្វផ្សាយនៅព័ត៌មានមិនពិតក្រុមហ៊ុនអាចនឹងបន្តបិទថែមទៀតកាលពីចុងខែមករាឆ្នាំ2020កន្លងទៅនេះបណ្ដាញសង្គមជារបស់សហរដ្ឋអាមេរិក Facebook បានប្រកាសថាខ្លួននឹងចាត់វិធានការបន្ទាន់នានាដើម្បីប្រយុទ្ធប្រឆាំងទៅនឹងការបង្ហោះព័ត៌មានមិនពិតឬខុសឆ្គងអំពីវីរុសផ្លូវដង្ហើមកូវីដ-19ប្រភេទថ្មីដែលកំពុងក្លាយជាក្តីកង្វល់ធំបំផុតនៃពិភពលោកទាំងមូលចាប់តាំងពីផ្ទុះឡើងនៅជំងឺផ្លូវដង្ហើមកូវីដ-19ថ្មីនេះមាន Facebook មួយចំនួនបានបង្ហោះព័ត៌មានមិនពិតនិងបង្កើតសារចែកចាយជាបន្តបន្ទាប់ថាកម្ពុជាមានជំងឺកូវីដ-19ថ្មីដើម្បីបង្កការភ័យខ្លាចដល់ប្រជាជនកម្ពុជាទោះជាយ៉ាងនេះក្តីនៅពេលកន្លងទៅក្រសួងសុខាភិបាលក៏បានចេញមុខច្រានចោលព័ត៌មាននេះជាបន្តបន្ទាប់ផងដែរកម្ពុជាធ្លាប់បានរកឃើញករណីកូវីដ-19ថ្មីមួយករណីប៉ុណ្ណោះគឺនៅលើជនជាតិចិនម្នាក់ដែលចូលមកប្រទេសកម្ពុជាកាលពីថ្ងៃទី23ខែមករាឆ្នាំ2020ប៉ុន្តែទោះជាយ៉ាងនេះក្តីជនជាតិចិនរូបនេះត្រូវបានព្យាបាលឲ្យជាសះស្បើយហើយបានចាកចេញពីកម្ពុជាកាលពីថ្ងៃទី11ខែកុម្ភៈឆ្នាំ2020ផងដែរ